girl, you are the one, you're the only one that will always shine in my heart like a million suns. អាយសួស្តីអ្នកនាងខ្ញុំសាមទីឬក៏អ្នកទាំងអស់គ្នាអាចហៅខ្ញុំថាចៅខ្ញុំសាមទីក៏បានដែរគេថ្ងៃនេះវីដេអូគឺនៅក្នុងបរិវេណផ្ទះរបស់ខ្ញុំហើយថ្ងៃនេះគឺអត់មានវីដេអូអីពិសេសទេគឺគាត់ថាចង់និយាយអំពីតកតងក្នុងការចង់និយាយជុំវិញនៅក្នុងការជីម៉ូតូរបស់ខ្ញុំជាមួយនឹងក្រុមរបស់ពួកខ្ញុំមាន Bike Nature មាន Obvious Adventure ហើយនឹងក្រុមម៉ូតូថ្មីរបស់ខ្ញុំមួយទៀតដែលជីទៅមណ្ឌលគិរីថ្ងៃមុនហ្នឹងគាត់ថាថ្ងៃនេះវីដេអូគឺគាត់ចង់ចែកម្ដីនឹងបទពិសោធន៍ខ្លួនឯងហើយនឹងក៏ចង់និយាយថាចង់ណែនាំដល់បងប្អូនខ້ອຍខ້ອຍដែលចង់ដែរគាត់ទៅប្រជិះម៉ូតូមុនដំបូងគាត់ទៅមានម៉ូតូជិះឬក៏គាត់ធ្វើដំណើរកម្សាន្តទៅកន្លែងតំបន់ទេសចរក្នុងប្រទេសខ្មែរយើងអញ្ចឹងណាហើយក្នុងវីដេអូនេះគឺខ្ញុំសុំទោសផងដែរសុំទោសផងដែរសម្រាប់ទៅដល់ search បងឬក៏បងបងដែលគាត់ជាអ្នកជិះម៉ូតូជំនាន់មុនឬក៏អ្នកដែលគាត់មានបទពិសោធន៍ជាងខ្ញុំអញ្ចឹងបើសុំខ្ញុំនិយាយទៅមានផលប៉ះពាល់ឬក៏ចង់និយាយខ្វះខាតឬក៏លឺលួសឬក៏មិនត្រូវចិត្តអីក៏សុំទោសផងដែរព្រោះថាខ្ញុំជាអ្នកជិះម៉ូតូធម្មតាដូចតែគ្នាដែរទេគាត់ថាពេលយើងជិះយូរទៅអញ្ចឹងវាមានបទពិសោធន៍យើងជិះទៅយើងដឹងអីច្រើនអញ្ចឹងណាម៉ូតូខ្ញុំជិះខាងក្រោយខ្នងរបស់ខ្ញុំហ្នឹងគឺខ្ញុំតែងប្រហែលជាទៅតបាន2ឆ្នាំទេ Yeah ម៉ូតូដែលខ្ញុំមានមុនដំបូងគេហ្នឹងគឺ Honda HR 250cc របស់ខ្ញុំmodel របស់វាគឺ2018ខ្ញុំទិញវាប្រហែលជាកាលនោះតម្លៃរបស់វាប្រហែលជា5500សេរី2008អញ្ចឹងបើគិតទៅខ្ញុំជិះប្រហែលជាបានជិត10ឆ្នាំជាងហើយសម្រាប់ម៉ូតូ Honda HR 250cc របស់ខ្ញុំហ្នឹងកាលនោះមានអញ្ចឹងនិយាយថាមុនដំបូងហ្នឹងកាលមុនទៅពេលខ្ញុំទៅស្រុកបរាំងហ្នឹងខ្ញុំកម្រងថាលក់ម៉ូតូ Honda HR 250របស់ខ្ញុំហ្នឹងហើយកម្រងទៅជិះកាហ្វេឬក៏ជិះអីផ្សេងផ្សេងទៀតwow ឯកដៅស្រួលមែនតើប៉ុន្តែក៏យកដាក់លក់ទៅហេងវិញចេះអត់មានណាគេទិញដាក់លក់ប្រហែលជា 3-4 ខែដែរហេងវិញចេះគេអត់ទិញអញ្ចឹងទៅក៏យកម៉ូតូហ្នឹងយកមកសម្អាតលាងវាកែច្នៃវាចឹងមិនកែច្នៃគាត់ថា maintenance វាម្ដងទៀតទៅក៏ជិះឡើងវិញទៅអញ្ចឹងអានៅក្នុងនេះឲ្យឃើញវីដេអូរបស់ខ្ញុំភាគច្រើនគឺខ្ញុំជិះជាមួយនឹង Honda HR 250របស់ខ្ញុំទោះបីជាទៅ off road ឬក៏ on road ឬក៏ road trip ទៅណាឆ្ងាយឆ្ងាយអីគឺខ្ញុំតែងតែជិះជាមួយនឹងម៉ូតូ Honda 250cc របស់ខ្ញុំហ្នឹងសេរី2008របស់ខ្ញុំហ្នឹងកាលមួយវាពណ៌ក្រហមតែខ្ញុំអត់ចង់ពណ៌ក្រហមទេប៉ុន្តែអាវខ្ញុំពណ៌ក្រហមកណ្ដាលម៉ូតូរបស់ខ្ញុំអត់ចង់ឲ្យវាឆើតគ្រាន់តែឲ្យវាលិចពណ៌ក្រហមតិចតិចមើលទៅវាចាប់អារម្មណ៍គាត់ថាម៉ូតូសម្រាប់ម៉ូតូ Honda HR 250របស់ខ្ញុំគឺខ្ញុំប្រើប្រាស់វាដើម្បីជីទៅធ្វើការធ្វើអីចឹងទៅខ្ញុំអត់ចង់ឲ្យវាមានពណ៌ញ៉ៃញ៉ៃលិចធ្លោច្រើនអញ្ចឹងនៅក្នុងឯឃើញគឺខ្ញុំបិទពណ៌ខ្មៅតាមពិតម៉ូតូមុនដំបូងគឺពណ៌ក្រហមទេគឺខ្ញុំលែងលក់វាហើយគឺទុកវាជីរហូតតកូនតចៅផាយជីទុកឲ្យកូនជីទៅទៀតគឺអត់លក់ទេ Honda 250cc ហ្នឹងហើយនេះគឺចង់និយាយថាខ្ញុំមានម៉ូតូពីរទាំងអស់ហើយនឹងឡានមួយដែលពុករបស់ខ្ញុំក៏ទិញឲ្យប៉ុន្តែភាគច្រើនឡានគឺខ្ញុំមិនសូវជីទេគឺខ្ញុំជីតាមម៉ូតូ Honda ហើយនឹង Yamaha នេះYamaha WR 250cc សេរី2008នេះគឺខ្ញុំទិញកាលនោះខ្ទង់ដូចជា 3,000 ជាងដែរជ yeah, ីវាស្រួលដែរចឹងតែវាធន់វាមិនជាសេរីថ្មីឬក៏វាជាមិនជាម៉ូតូដែលជីទៅ comfortable ខ្លាំងខ្លាណាទេប៉ុន្តែវា get the job done ចឹងថាខ្ញុំជីទៅណាទៅណាគឺអត់ដែរមានបញ្ហាមានអីទេគឺជីស្រួលចឹងមកចូលទឹកឬក៏ចឹងមកហាភ្លៀងទៅកន្លែងណាឆ្ងាយឆ្ងាយចឹងថាវាល្អដែរ yes សម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់វាដែរហើយកម្រងបើសិនមានលុយអានឹងបានដោតែបើថាអត់លុយទេគឺនៅជិះវាបន្តទៀតគឺអត់តន់លក់វាចេញទេអញ្ចឹងយ៉ាណានេះដល់នេះមួយចំនួនតែសួរខ្ញុំថាហេតុអីបានជាខ្ញុំអត់ជា Yamaha WR 250cc នឹងទៅដើរលេងកំសាន្តអីឆ្ងាយឆ្ងាយទៅស្អីអញ្ចឹងនិយាយថាកម្លាំងវា 250cc ដូចគ្នាជាមួយនឹង Honda 250របស់ខ្ញុំមែនប៉ុន្តែគាត់ថាសម្រាប់ Yamaha WR 250ហ្នឹងខ្ញុំថាសេរីរបស់វា two strokeអញ្ចឹងកម្លាំងសិនរបស់វាខ្លាំងជាង Honda HR 250cc របស់ខ្ញុំអញ្ចឹងអាហ្នឹងគឺវាល្អសម្រាប់យើងជិះកឆក់ផ្លូវដែលលំបាកអញ្ចឹងយើងមួទៅគឺវាទៅរហូតអញ្ចឹងណាប៉ុន្តែសម្រាប់យើងជិះផ្លូវជាតិឬក៏ផ្លូវដែលកស៊ូឬក៏ផ្លូវលំផ្លូវអីដែលត្រង់ស្អាតគឺអាហ្នឹងគឺចាញ់គេដោយសារពេលដែលយើងមួខ្លាំងទៅវាធ្វើឲ្យម៉ាស៊ីនវាងាងខ្លាំងអញ្ចឹងវាធ្វើឲ្យឆាប់ខូចទូម៉ាស៊ីន
នេះម៉ាស៊ីនក្នុងរបស់វាហ្នឹងគឺវាឆាប់ឡោវាឆាប់ខូចអញ្ចឹងណាអញ្ចឹងភាគច្រើនខ្ញុំទៅណាឆ្ងាយឆ្ងាយអីគឺភាគច្រើនគឺខ្ញុំជិះជាមួយនឹង Honda EF150cc របស់ខ្ញុំអាហ្នឹងសម្រាប់ផ្លូវឆ្ងាយសម្រាប់ trip ឆ្ងាយឆ្ងាយទោះបីជា off road ឬក៏ on road អីហ្នឹងគឺខ្ញុំជ្រើសរើសយក Honda EF150cc របស់ខ្ញុំទោះបីជាពេលខ្លះវាមានលក្ខណៈថាធ្ងន់បន្តិចមែនប៉ុន្តែវាស្រួលវាអត់សូវធ្វើទុកអីដូចជាមួយនឹង Yamaha WR 250cc របស់ខ្ញុំហ្នឹងហើយណាមួយទៀត 250cc WR នេះគឺវាជាអត់បានលឿនដូច Honda 250cc អញ្ចឹងណាអញ្ចឹងឥឡូវយើងបកចូលមកក្នុងរឿងរបស់យើងវិញសម្រាប់អ្នកដែលគាត់មានម៉ូតូជិះថ្មីថ្មីហ្នឹងអូខេចឹងតែពេលដែលយើងចឹងតែពេលដែលខ្ញុំជិះយូរទៅចឹងណាខ្ញុំជិះម៉ូតូចង់4 20ឆ្នាំដែរខ្ញុំចាប់ដើមជិះ RX នោះនេះផៃស្គាល់ម៉ាកម៉ូតូ RX ហ្នឹងផៃជា Honda ឬក៏ Suzuki នេះចឹងថាវា model វា RX ចឹងណាហើយបន្ទាប់មកក៏ខ្ញុំបដូរពុករបស់ខ្ញុំក៏គាត់ដូរម៉ូតូហ្នឹងទៅជាម៉ូតូ SL វិញបន្ទាប់មកវា SL បាទខ្ញុំចាប់ដើមជិះ Honda XR 250ហ្នឹងចឹងជិះមកតាំងពីខ្ញុំនៅវិទ្យាល័យរហូតមកដល់ឥឡូវហ្នឹងជារយៈចិត្តជិត20ឆ្នាំថាជិត20ឆ្នាំចុះអូខេអញ្ចឹងខ្ញុំជិះម៉ូតូធំហ្នឹងប្រហែលជិត20ឆ្នាំដែរអញ្ចឹងបទពិសោធន៍ក៏មានច្រើនដែរប៉ុន្តែគាត់ថាអត់ចេះជួចជុលខ្លួនឯងទេគាត់ថាចេះដឹងថាពេលណាដែលវាមានបញ្ហាឬក៏ធោះទុកអីចឹងទៅយើងដឹងថាវាមានបញ្ហាអីចឹងទៅយើងយកវាទៅជាងមុនអញ្ចឹងណាកុំឲ្យវាខូចធ្ងន់តាន់អញ្ចឹងយើងដឹងកន្លែងណាដែលវាខូចចង់ខូចឬក៏វាអត់សូវស្រួលឬក៏អីចឹងទៅខ្ញុំយកវាទៅចូលជាងហើយយើងអាចសាដូរប្រេងសិននិយាយទៅភាគច្រើនម៉ូតូរបស់ខ្ញុំអត់សូវខូចអីញ៉ៃញ៉ៃច្រើនទេភាគច្រើនអស់លុយទៅរឿងដូរមីញ៉ុងដូរច្វាក់ហើយនឹងដូរសំបកហើយនឹងដូរអេសេសរីអីផ្សេងមួយទីទុយទេវារឿងហឺម៉ាស៊ីនឬក៏ខូចអីធ្ងន់ធ្ងរគឺដូចជាអត់មានដែរមានបញ្ហាអីធ្ងន់ធ្ងរទេនិយាយទៅជិះម៉ូតូហ្នឹងគឺបានសុខរហូតដែរនិយាយទៅមកពីយើងធ្វើបនធ្វើអីច្រើនណាស់អញ្ចឹងវាគួបផ្សំគ្នាទាំងអស់អញ្ចឹងណាហើយពេលយើងជិះម៉ូតូហ្នឹងក៏យើងយ៉ាងណាប្រយ័ត្នប្រយែងដែរអញ្ចឹងនិយាយទៅភាគច្រើនអ្នកដែលគាត់មើលវីដេអូខ្ញុំគឺភាគច្រើនគឺក្មេងៗចាស់ចាស់គាត់ធ្វើការគាត់មិនសូវមើលទេព្រោះមិនមែនជាចំណងចំណោមចិត្តរបស់ពួកគាត់ដែលជិះម៉ូតូដើរលេងអញ្ចឹងព្រោះគាត់គិតថាការជិះម៉ូតូដើរលេងហ្នឹងវាគ្រោះថ្នាក់វាហត់វាអីអញ្ចឹងណាប៉ុន្តែគាត់ខ្ញុំចង់ប្រាប់អ្នកនរគ្នាដែលគាត់ដែលជាអ្នកស្រឡាញ់ម៉ូតូហើយឬក៏អ្នកផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងថាពេលយើងស្រឡាញ់អីមួយអញ្ចឹងហើយយើងធ្វើវាទៅបីជាការធ្វើវាហ្នឹងវាលំបាកវាហត់វាវេទនាឬក៏វាប្រឈមមុខនឹងគ្រោះថ្នាក់ឬក៏លំបាកអីផ្សេងផ្សេងប៉ុន្តែបើសិនជាយើងចូលចិត្តវាហើយយើងធ្វើវាបានហើយយើងចង់និយាយថាប្រយ័ត្នប្រយែងយើងធ្វើវាបានអញ្ចឹងអ្វីដែលយើងធ្វើហ្នឹងគឺយើងសុបាយរីករាយមែនតើនៅក្នុងជីវិតរបស់យើងអញ្ចឹងអ្នកទាំងអស់គ្នាគួរតែធ្វើអ្វីដែលអ្នកទាំងអស់គ្នាចង់ធ្វើបើសិនអ្នកទាំងអស់គ្នានៅតែគិតថាជីវិតគ្រោះថ្នាក់ធ្វើអីខ្លាចមានបញ្ហាអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើអីទៅមុខទេដូចយើងធ្វើការងាររាល់ថ្ងៃអញ្ចឹងបើសិនយើងអត់មាន goal របស់យើងយើងអត់ពុះពៀទៅមុខទេការរកស៊ីរបស់យើងក៏វាអត់ការឡើងទៅមុខដែរហើយនៅពេលយើងមានគំនិតថាសាញ់មានគំនិតថាធ្វើទៅមុខអីអត់កើតអញ្ចឹងវាធ្វើឲ្យអ្នកនរគ្នានៅតាមមកកន្លែងអញ្ចឹងអ្នកនរគ្នាអាចទៅរកកន្លែងផ្សេងឬក៏អ្នកនរគ្នាអាចលូតលាស់ទៅមុខឬក៏អ្នកនរគ្នាអាចខ្លាចជាអ្នកមានអញ្ចឹងវាផ្សេងផ្សេងគ្នាសម្រាប់គាត់អ្នកគេរកស៊ីគេហ៊ានបោះទុនគេហ៊ានធ្វើអីអញ្ចឹងទៅធ្វើឲ្យគេមានឆាប់ហើយសម្រាប់ខ្ញុំពួកខ្ញុំជិះម៉ូតូឬក៏ដំណើរកំសាន្តដើម្បីឲ្យវាសប្បាយក្នុងជីវិតអញ្ចឹងតើយើងលះបង់ហើយយើងត្រូវប្រុងប្រយ័ត្នខ្លួនឯងមែនថាជិះម៉ូតូដឹងតែសុវត្ថិភាព 100% ឬក៏ជិះម៉ូតូដឹងតែមានគ្រោះថ្នាក់ 100% គឺអាស្រ័យលើអ្នកនរគ្នាជាប្រយ័ត្នប្រយែងអ្នកនរគ្នាដែរអញ្ចឹងវាគួបផ្សំគ្នាហើយអញ្ចឹងមកខ្ញុំធ្វើវីដេអូនេះដើម្បីចែករំលែកទៅដល់អ្នកនរគ្នាដែលគាត់ជាយុវជនជាក្មេងៗចំនួនក្រោយដែលគាត់មិនទាន់មានម៉ូតូជិះឬគាត់មានម៉ូតូជិះហើយអញ្ចឹងទៅពេលដែលគាត់បានមើលវីដេអូរបស់ខ្ញុំអញ្ចឹងទៅគាត់មានចឹងណាទោះបីជាមិនជាគំនិតដែលល្អឬក៏មិនមែនជាគំនិតដែលចឹងណាចឹងណាវាមិនមែនជាគំនិតដែលថាខ្ញុំនឹងជាអ្នកទស្សនវិជ្ជាឬក៏ជាអ្នកអប់រំអីជ្រៅជ្រះគាត់ថាពេលដែលយើងបានស្ដាប់ឬការណែនាំឬក៏ពាក្យសម្ដីមួយចំនួននៅក្នុងអារម្មណ៍របស់យើងអញ្ចឹងទៅវាធ្វើឲ្យកំណត់របស់យើងវាមាន memory cell ຕົកអញ្ចឹងថ្ងៃក្រោយទៅពេលយើងធ្វើអីបន្តិចតួចយើងមានកំណត់ថាប្រុងប្រយ័ត្នអញ្ចឹងណាអញ្ចឹងមិនមែនជាថាជាវីដេអូណែនាំឬក៏វីដេអូ
ប្រាប់អ្នកនរគ្នាអាចធ្វើតាមខ្ញុំទាំងអស់ហើយអញ្ចឹងអ្នកនរគ្នាអាចមើលហើយហើយគិតខ្លួនឯងទៅថាកន្លែងណាដែលល្អកន្លែងណាដែលវាអាក្រក់អញ្ចឹងអ្នកនរគ្នាយកអ្នកនរគ្នាកន្លែងណាគិតថាវាអាក្រក់ឬក៏មិនល្អឬក៏មិនធំទៅទេអាហ្នឹងអ្នកនរគ្នាបោះវាចោលទៅហើយអ្នកនរគ្នាអាចខមមិននៅក្នុងវីដេអូរបស់ខ្ញុំហ្នឹងថានិយាយហ្នឹងខុសហើយគឺអត់ត្រូវទេអញ្ចឹងអ្នកនរគ្នាអាចខមមិនមករីគុណស្ថាបនារបស់ខ្ញុំមកវិញពួកខ្ញុំជាមនុស្សដូចអ្នកនរគ្នាអញ្ចឹងខួរក្បាល1គីឡូ2ខាំដូចគ្នាអញ្ចឹងនិយាយមកវាតែងតែមានភាពខ្វះខាតលើសលួសឬក៏អីផ្សេងផ្សេងដែលអ្នកនរគ្នាមិនចូលចិត្តឬក៏អ្នកនរគ្នាចូលចិត្តអញ្ចឹងណាអញ្ចឹងមនុស្សម្នាក់នេះវាមានការទទួលយកខុសខុសគ្នាអញ្ចឹងបងប្អូនអ្នកនរគ្នាមានបញ្ហាអីជួយខមមិនប្រាប់ខ្ញុំផងអញ្ចឹងអរគុណច្រើនមែនតើខ្ញុំសង្កេតឃើញមករយៈពេលហ្នឹងគឺគ្រោះថ្នាក់ចរាចរណ៍នៅក្នុងស្រុកខ្មែររបស់យើងគឺការឡើងច្រើនមែនតើយើងចូលរួមទាំងអស់គ្នានៅក្នុងការគោរពច្បាប់ចរាចរណ៍សម្រាប់ខ្ញុំមែនថាខ្ញុំនឹងគឺជាអ្នកគោរពច្បាប់ចរាចរណ៍ 100% ពេលខ្លះខ្ញុំក៏បំពេញលើច្បាប់ចរាចរណ៍ដែរខ្លះពេលខ្លះខ្ញុំបញ្ញាពេកអញ្ចឹងពេលខ្ញុំបញ្ញាពេកផ្លាកសញ្ញាគេអត់ឲ្យបត់ឆ្វេងខ្ញុំបត់ឆ្វេងអញ្ចឹងថ្ងៃមុនជាប់ផាកម្ដងដែរខ្ញុំក៏អត់រីកមែនអនុគ្នាធ្វើដូចខ្ញុំអញ្ចឹងដែរអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាចូលរួមគ្រប់ច្បាប់ចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាអញ្ចឹងណាបើសិនមកយើងជិះម៉ូតូអញ្ចឹងយើងគួរតែជិះនៅខាងម៉ូតូនៅខាងស្ដាំដៃគឺយើងត្រូវប្រកាន់ខាងស្ដាំដៃរហូតអញ្ចឹងឧទាហរណ៍ដូចជាការឈប់ stop អញ្ចឹងអ្នកនរគ្នាមួយចំនួនឃើញក្មេងៗភាគច្រើនគាត់ឃើញ stop ឃើញអីអញ្ចឹងទៅគាត់អត់ឈប់ទេគឺគាត់ជិះប្រញាប់ទៅហ្មងឃើញភ្លើងលឿងអញ្ចឹងគឺគាត់ខំប្រឹងជន់រយៈដាក់ឲ្យលឿនទៅដើម្បីកុំឲ្យឈប់និង stop អញ្ចឹងពេលខ្លះអាម៉ានីទីដែលគាត់ប្រញាប់ហ្នឹងវាធ្វើឲ្យគាត់នឹងខាត់បងពេលវេលាច្រើនមែនតើសម្រាប់គាត់គុណគូទៅពេលវេលានៅក្នុងការដេកពេលពេលវេលានៅក្នុងការធ្វើការពេលវេលានៅក្នុងជីវិតរបស់គាត់ភាពរីករាយរបស់គាត់កាយសម្បត្តិរបស់គាត់ការចំណាយលុយរបស់គាត់អញ្ចឹងទៅគឺវាខាត់បងច្រើនមែនតើអញ្ចឹងជួយនិយាយថាគូទៅណាវាគឺតែមានគាត់ថាយើងត្រូវជីវប្រយ័ត្នប្រយែងសូមឲ្យជីឡានអ្នកនរគ្នាឃើញជីឡានក៏វាមានគ្រោះថ្នាក់បញ្ហាគ្រោះថ្នាក់ចរាចរណ៍ក៏ដែរអីបុកគ្នាបុកអីហ្នឹងក៏ឲ្យប៉ះពាល់ដល់អាយុជីវិតដែរអញ្ចឹងម៉ូតូដូចគ្នាអញ្ចឹងបើសិនអ្នកនរគ្នាអត់មានការប្រុងប្រយ័ត្នខ្លាំងទេគឺដឹងដល់គ្រោះថ្នាក់ 100% ហើយអញ្ចឹងអ្នកនរគ្នាអាចមើលខ្ញុំជីម៉ូតូយូរដែរហើយគឺមិនដែរមានបញ្ហាអីទេគឺដោយសារខ្ញុំអញ្ចឹងនិយាយថាជីម៉ូតូកាន់ច្បាប់គ្រប់ច្បាប់ចរាចរណ៍ចេះអសីស្រ័យគ្នាទៅវិញទៅមកអញ្ចឹងនិយាយថាឃើញម្នាក់ជីញ៉ែញ៉ៃឬក៏ជីបំពេញយើងអញ្ចឹងចឹងយល់ថាយើងអត់អោនគេទៅអាហ្នឹងសុខរបស់យើងទាំងអស់គ្នាតាបើសិនមកអ្នកគ្នាឃើញគេជីវ៉ាឬក៏ឃើញគេជីញ៉ែញ៉ៃឡេឡូដាក់យើងខំប្រឹងជីតាមគេធ្វើអីអីគេអញ្ចឹងទៅវាពេលខ្លះខុសតែសងខាងអញ្ចឹងវាអត់ចំណេញសងខាងអញ្ចឹងសម្រាប់ខ្ញុំសុខចិត្តឲ្យគេឈ្នះចង់ឲ្យគេទៅក៏ថាពេលខ្លះក៏បើសិនមកវាមិនតំណងក៏យើងសាក់សួរគេដែរអញ្ចឹងណាប៉ុន្តែធ្វើម៉េចធរខន្តីនឹងគឺយើងត្រូវប្រកាន់ឲ្យបានច្រើនមែនតើអញ្ចឹងជីម៉ូតូឬក៏ជីឡានអីគឺអ្នកនរគ្នាគួរតែយកយល់គ្នាទៅវិញទៅមកកុំប្រជែងគ្នាអីអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនឯគាត់ជាចំនួនក្រោយអ្នកជីម៉ូតូថ្មីថ្មីឬក៏គាត់អាយុឋានៈតាខ្ញុំដែលគាត់ទៅជីម៉ូតូឬក៏គាត់ចូលចិត្តជីម៉ូតូទៅឆ្ងាយឆ្ងាយអញ្ចឹងតើចឹងយល់ថាយើងគួរឲ្យតម្លៃទៅលើការជិះម៉ូតូរបស់ពួកយើងកុំឲ្យចឹងយល់ថាកុំឲ្យការជិះម៉ូតូរបស់យើងហ្នឹងម្នាក់ហ្នឹងវាធ្វើឲ្យស្អុយឈ្មោះទៅកាន់អ្នកដែលជិះម៉ូតូល្អល្អផ្សេងៗទៀតឧទាហរណ៍ដូចក្នុង Facebook អញ្ចឹងពេលដែលផុសមានបញ្ហាគួរថ្នាក់ចរាចរណ៍ពីរឿងម៉ូតូបុកគ្នាឬក៏ឡានបុកម៉ូតូឬក៏អីរឿងបញ្ហាម៉ូតូហ្នឹងគឺមានអ្នកខមមិនចេញមកគាត់ស្ដីបន្ទោសទៅលើអ្នកជិះម៉ូតូច្រើនមែនតើអញ្ចឹងចឹងយល់ថាការជិះម៉ូតូនឹងសម្រាប់អ្នកនរគ្នាដែលគាត់យ៉ាពេលខ្លះមានអ្នកខ្លះដែលគាត់ចឹងថាការអប់រំគាត់បានទាបឬក៏គាត់មិនសូវបានចូលសាលាឬក៏គាត់មិនដឹងច្បាប់ចរាចរណ៍ឬក៏គាត់ជាក្មេងស្ទៀវយ៉ាងទៅគាត់ជិះម៉ូតូញ៉ែញ៉ៃគាត់ជិះម៉ូតូធំដូចខ្ញុំអញ្ចឹងឬក៏គាត់ជិះម៉ូតូតូចតូចឬក៏គាត់ជិះអីផ្សេងផ្សេងអញ្ចឹងទៅគាត់ជិះញ៉ែញ៉ៃអញ្ចឹងទៅហើយធ្វើឲ្យមានបញ្ហាស្ទះចរាចរណ៍មានបញ្ហាគ្រោះថ្នាក់ប៉ះពាលគេបុកគេអញ្ចឹងទៅវាធ្វើឲ្យអាហឹងនឹងវាដោយទាំងពួកខ្ញុំទៅទៀតដោយទាំងក្រុមជិះម៉ូតូអីផ្សេងផ្សេងដែលល្អល្អនៅក្នុងស្រុកខ្មែររបស់យើងហ្នឹងដល់ពេលមានបញ្ហាគ្រោះថ្នាក់ម៉ូតូគួរអីទៅផុសក្នុងចូលក្នុង Facebook គេម៉ៃមកទាំងអស់គ្នាទាំងអ្នកជិះម៉ូតូល្អទាំងអ្នកជិះម៉ូតូអាក្រក់ទាំងអ្នកអត់តន់ចេះជិះម៉ូតូទាំងអ្នកទើបចាប់ដើមជិះម៉ូតូទាំងអ្នករហូតទិញជិះម៉ូតូហ្នឹងគឺគេជេរមកត្រូវទាំងអស់គ្នាតែម្ដងសោះឡើយល្ងាចម៉ោង5ហើយថ្ងៃលិច
ថ្ងៃចិត្តលេចដែរហើយអញ្ចឹងយេជារួមអញ្ចឹងទៅនិយាយទៅនិយាយច្រើនមែនតើនិយាយមកតប៉ែនិយាយមកតប៉ែលោតដឹងណាណៃយេថាខំរៀបចំពាក្យនិយាយឲ្យស្រួលបួរប៉ុន្តែដល់ពេលយកមកនិយាយយកថាភ្លេចប្រូភ្លេចអីអស់លេងអញ្ចឹងនិយាយមកញ៉ៃញ៉ៃវល់ជុំមួយហ្នឹងអញ្ចឹងទៅដល់ក្នុងភាពមួយចំនួនគាត់ស្ដាប់មកញ៉ៃញ៉ៃមែនតើនយេទៅមានក្រុមម៉ូតូជិះច្រើនមែនតើនៅក្នុងស្រុកខ្មែររបស់យើងហ្នឹងពួកគាត់គឺជិះទៅកាន់ច្បាប់ចរាចរណ៍បានល្អគាត់ចេះយោគយល់គ្នាគាត់ជិះស្ដាប់គ្នាគាត់មានមេកាយនៅខាងមុខគាត់មានមេកាយនៅខាងក្រោយដូចពួកខ្ញុំអញ្ចឹងយារយើងជិះជាជួរយើងជិះអត់ញ៉ៃញ៉ៃអាឡេអាឡូវិញដល់ផ្លូវជិះវ៉ាគ្នាឬក៏ជិះអត់សម្រាប់ធ្នាប់ជិះវ៉ាម៉ូតូគេវ៉ាឡានឬក៏ធ្វើអីដែលមិនសមរម្យនៅតាមដងផ្លូវគាត់គុណទៅលើអ្នកជិះម៉ូតូដើម្បីកុំឲ្យគេជេរមកដោយទាំងខ្ញុំដែរអ្នកជិះម៉ូតូធំអ្នកជិះម៉ូតូតូចពេលខ្លះអន់ចិត្តដែរពេលឮគេជេរពួកអាជីម៉ូតូធំហ្នឹងពួកហ្នឹងជីអត់របៀបជីញ៉ែញ៉ៃបកគ្រោះថ្នាក់ចរាចរណ៍ជីស្ទះពេញផ្លូវអញ្ចឹងទៅពេលដែលឃើញគេខមមិនឬក៏ពេលគេនិយាយអញ្ចឹងពួកខ្ញុំដែលជាអ្នកជីម៉ូតូហ្នឹងគឺឈឺចាប់ដូចគ្នាអញ្ចឹងណាទោះបីជាគេថាមិនចង់មែនប៉ុន្តែពួកយើងជាអ្នកជីម៉ូតូអញ្ចឹងមានអារម្មណ៍ឈឺចាប់ដូចគ្នាគេដៀរដល់យើងទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងបងប្អូនអរគុណបានឃើញអ្នកណាដែលគាត់ជិះម៉ូតូញ៉ៃញ៉ៃឬក៏ជិះពួកម៉ាក់របស់យើងអ្នកនេះជួយទាំងអស់គ្នាជួយណែនាំគាត់ថាកុំឲ្យគាត់ធ្វើអញ្ចឹងទៀតអរគុណច្រើនដល់បងបងដែលគាត់ជិះម៉ូតូធំជិះម៉ូតូអត្រៃដែលគាត់មានបទពិសោធន៍ច្រើនជាងខ្ញុំដែលគាត់បានផ្ដល់បទពិសោធន៍ឲ្យពួកខ្ញុំគាត់ផុសវីដេអូគាត់បង្ហាញគាត់អីចឹងដែរនឹងគាត់និយាយទៅបងបងច្រើនមែនតើដែលខ្ញុំធ្វើវីដេអូរបស់គាត់អញ្ចឹងទៅខ្ញុំអត់ស្គាល់ឈ្មោះគាត់ទាំងអស់ទេប៉ុន្តែក៏អរគុណច្រើនដល់ពួកគាត់ដែរដែលបានចែករំលែកនៅបទពិសោធន៍ដែលគាត់មានដែលគាត់ពួកគាត់ជិះដែលពួកគាត់ធ្វើកន្លងមកដល់ពួកខ្ញុំអញ្ចឹងពួកខ្ញុំដែលជាអ្នកជិះម៉ូតូខ້ອຍខ້ອຍហ្នឹងគឺពួកយើងមើលទម្លាប់របស់ពួកគាត់ថាកន្លែងណាល្អកន្លែងណាអាក្រក់អញ្ចឹងយើងយកសិនកន្លែងណាអាក្រក់យើងសុំទោសគាត់យើងស្ពះសុំទោសគាត់ហ្នឹងដែរថាបងអានេះបងឲ្យធ្វើអត់ល្អទេអានេះខ្ញុំមើលឃើញណាអញ្ចឹងទៅយើងនិយាយរបៀបគួរផ្សំយើងចង់និយាយថាទម្លាប់ខ្មែររបស់យើងពាក្យច្រើននិយាយចេញមកចេះនិយាយថាប្រអាប់ជន់ទម្លាក់ហ្មងណាពេលខ្លះផ្សំយើងមើលឃើញកំហុសគេអញ្ចឹងយើងនិយាយភាពទន់ភ្លន់មកបងខ្ញុំសុំទោសខ្ញុំឃើញចំណុចនេះមួយបងបងវាអត់ល្អវាអាចមានបញ្ហាទៅដល់គេដល់អីចឹងទៅបងឲ្យធ្វើអញ្ចឹងវាអត់សមអញ្ចឹងខ្ញុំសុំទោសខ្ញុំគ្រាន់តែចង់ប្រាប់បងឲ្យតែប៉ុណ្្នឹងទេអញ្ចឹងមកយើងនិយាយរបៀបគួរសមអញ្ចឹងវាអត់មានកំហឹងអីដែលចេញមកហើយប្រសិនបងប្អូនគ្នាមកដល់ចេញមកជេរប្រាប់ថាអូយធ្វើអីធ្វើដូចឈួតអត់ដឹងងាប់ដឹងអីធ្វើប្រភ្លីប្រភ្លើអញ្ចឹងណាគេក៏គេខឹងដែរអញ្ចឹងណាអញ្ចឹងវប្បធម៌របស់ខ្មែរយើងគឺសុំទោសជំរាបសួរមុននឹងនិយាយអ្វីដែរធ្វើឲ្យគេខឹងអញ្ចឹងតាអរពេលអ្នកនជីម៉ូតូកុំភ្លេចកុំចោលសម្រាមតាមផ្លូវជួយថែរក្សាបរិស្ថានរបស់ខ្មែរយើងផងអញ្ចឹងអាហ្នឹងកុំនិយាយរឿងវែងឆ្ងាយទៀតព្រោះឥឡូវវីដេអូហ្នឹងវាវែងឆ្ងាយច្រើនមែនតើព្រោះខ្ញុំមិនសូវចេះនិយាយច្រើនទេហើយក៏ខ្ញុំអត់សូវចេះក្តាប់យកចំណុចណាដែលវាពិសេសដែរព្រោះខ្ញុំជាអ្នកធ្វើការធម្មតាមិនមែនជា professional ក្នុងការថតរូបថតអីទេវីដេអូហ្នឹងគឺខ្ញុំថតម្នាក់ឯងនិយាយម្នាក់ឯងដូចឈួតអញ្ចឹងបើសិនគេឃើញថាខ្ញុំថាខ្ញុំឈួតហើយជីមអង្គុយនិយាយពីក្រោយម៉ូតូហ្នឹងអូខេអរគុណច្រើនអ្នកនាងសម្រាប់ការមើលវីដេអូនេះហើយសូមអ្នកនាងជួយចុចវីដេអូអ្នកនាងហើយចូលរួមអ្នកនាងគ្រប់ច្បាប់ចរាចរណ៍ជីម៉ូតូគ្រប់ច្បាប់ចរាចរណ៍ជីម៉ូតូអត់អោនឲ្យគ្នាទៅវិញទៅមកជីម៉ូតូបង្ការនៃការប្រុងប្រយ័ត្នកុំឲ្យគេជាច្រើនទៀតក្នុង Facebook ហើយអរគុណច្រើនអ្នកនាងចាំជួបគ្នានៅវីដេអូបន្តទៀតនឹងនិយាយអំពីការ camping របស់ខ្ញុំទៅជិះម៉ូតូ trail ហើយនឹងជិះម៉ូតូ off road camping ជាមួយនឹងខ្ញុំដល់ជិះ land អូខេនិយាយចាំទេអូខេជួបគ្នានៅវីដេអូបន្តទៀតអូខេ so bye លាសិនហើយអរគុណ bye if you will be my favorite song my little melody